Okay, ប្រិយមិត្តទាំងអស់គ្នាបាទស្វាគមន៍មកកាន់វីដេអូថ្មីទៀតហើយបាទថ្ងៃនេះនាយតឿបាទបង្ហាញពីក្បាច់វាយប្រហារបាទភាពប៉ិនប្រសប់របស់នាយតឿគឺមិនធម្មតាទេបាទបងប្អូនអូខេកវីក៏វត្តចុះឡើងចុះឡើងអូខេឃើញក្បាច់គាត់មើលទៅក៏ប្លែកមែនទែនបងប្អូនទំនងមែនទែនអូអូខេបាទគាត់មើលទៅគាត់គួរឲ្យក្ប្លែកបាទគួរយ៉ាងសើចគាត់ក្ប្លែកមែនទែនបាទដល់ប្តីប្តីសុំភ្លាមបានភ្លាមបានអូខេឥឡូវមកមើលវីដេអូមួយទៀតគឺគាត់លេងបាល់បោះតែម្ដងបាទគឺគាត់ប្រកែកមែនតើមើលទៅក្ប្លែងគឺចាប់គាត់មិនបានទេអូខេបាទម្នាក់ខ្ពស់ហើយនឹងម្នាក់ទៀតហើយវីដេអូមួយទៀតដែរបាទបាទវីដេអូនេះគឺសមាជិកកាងាររបស់គាត់បាទគឺមានការរួមប្រកបដោយភាពប៉ិនប្រសប់មែនតើអូខេបងប្អូនកាត់ប្រកាយមែនតើបាទហ្នឹងហើយអូខេអរគុណបាយបាយបងប្អូន